អូឃើញរូបខ្ញុំស្គងស្វាត់មែនទេញ៉ាំសិនថ្ងៃណាមកយកវិញអូអូសិនទៅថ្ងៃក្រោយស្រីនាងច្បាស់ត្រូវជួបម្ដងពេលដែលខ្ញុំបានសម្រេចបំណងជាអ្នកកីឡាបាល់ទាត់ចិត្តខ្ញុំមានតែស៊ីដានគូបេកគឺអនាគតយេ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 ស្វាត់ខ្ញុំសាច់មិនទាន់ញាត់តែរឿងទាត់បាល់ខ្លាំងដូចរត់ទៀតឲ្យពេលណាំងទីពេលណាំងទីពីគឺពីតែឆ្អឹងពេលប្រឹងសាច់ដុំរឹងមាំឡើងធំដុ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 ំមិនយូរអាស្នល់ប្រជុំដណ្ដើមទិញខ្ញុំទៅទាត់ក្រុមគេទាត់ក្រុមគេតែខ្ញុំមិនទាន់លក់ខ្លួនអង់គ្លេសលុយផោខ្ញុំមិនយកទេយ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 េលក់តែចាយលុយរៀលខ្មែរណែណែទិញអង្គុយយំស្ដាយបងបើឲ្យពេលណាំងទីពេលណាំងទីពីគឺពីចូលខាងស្ដាប់អស្ចារ្យកុំឃើញរូបខ្ញុំស្វាត់ស្ដាប់តែឆ្អឹងពេលប្រឹងសាច់ដុំរឹងមួរណាស់ណាស់ណាស់ពេលយូរអាស្នល់ប្រជុំដំណើរទាំងខ្ញុំទៅទាត់ក្រុមគេបែរតែចូលខាងស្ដាំអស់ចា